ាហ្វេយើងហូបជើងទៅវារត់ហើយតម្លាក់កូនចូលអាងធំហើយត្រៀមតម្លាក់កូនដាក់លីកូនហ្នឹងអត់ទេកូនយើងដែរមកដៃមកដៃចូលដៃឡើងទៅហូបកូនចេញមកឡើយអាកូនចាក់ដាក់ក្រុមហ្នឹងចាំនេះអស់ហើយទីតឹងហូតតិចម្ល៉េះតាខកខកទីយោងណាតាខំអាធំចូលក្នុងហ្នឹងហើយនេះកូនអានេះមេរ៉េយកមកដៃទូលមើលឯងនេះកូនណានេះនេះសកូនកងទូទូអញយកទៅដាក់ក្នុងអាងថ្មីទៀតរៀបរបស់ស៊ីវាច្រើនទីតែមួយខែលក់បានហើយអាធំនៅនឹងហ្នឹងហើយកូនចាវាស្ទះហើយនៅក្នុងហ្នឹងដឹងអាធំអូអាធំនៅក្នុងហ្នឹងរកឲ្យងាប់ទៅហាយ៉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 ាទៅអីហ្នឹងនេះចិត្តញោះហ្នឹងមកចិត្តអីចិត្តដើរពេញហ្នឹងផ្លាស់ខែហ្នឹងសំចេញភ្នែកហ្នឹងទៅវិញអាយ៉ាយកតោះអីណាសិនហ្នឹងនេះដាក់លើសិនណាអាប្រដាទឹកនេះក៏បានដាក់ទឹកតិចតិចទៅញ៉ាខ្លះញ៉ងអស់ខ្លះញ៉ងអស់ដាក់លើមកបន្តិចទៅពងអត់ស្រស់គ្នាអញរើសអរ៉េញ៉ាកូនកោចេញក្រៅសិនអាកោនោះតែមុនរើសក្រៅនេះកន្លែងខ្ញុំកូនកងនេះទៅលាក់ចូលក្នុងអាងធំនេះបាញ់ជិះនឹងដីញ៉ៃក៏បាញ់ចឹងបាញ់បាញ់នឹងដីបាញ់ស្មានដីអើបាញ់ចឹងឲ្យមកបកងនេះមកហើយកូនតកងទៅហើយដូរផ្ទះដូរសំបែងវាហើយឯនោះនេះចឹងអៀបពេកច្រើនពេកអៀបមកកូនហើយឥឡូវយើងត្រូវសំបែងហ៎មានបាក់អត់ណាបាក់ក្បាលរំលែកតាបើអត់ណាខំយើងបាញ់ឲ្យបានទៅជ្រូកអីបាក់ក៏បាក់ញ៉ក់គៀមនេះមកនេះចាប់ចេញមកមិញតាមទៅយោមកនេះកូនកងនេះវា2 3សាអញ្ចឹងវាធំទូធំទូនេះកូនកងតោះហើយលឿនកលែងទឹកវិញអូនយកតាដងទឹកឯងរើសស្រែផងទៅមករេនេះនេះស្អាតស្រាលស្រៀមបានដល់ទៅបាទមិនអីអូនរកទៀតអូនឲ្យយកបោកបោះស្នាន េះកូនកងអាលើនឹងក៏បងណាបងបងណោនេះបានយកទៅជុកទៀតទៅហើយមិនប៉ុណ្ណឹងបានឲ្យដល់ព្រះសិនកូនបងចាក់មកទុកបំបាយទៅដាក់ហ្នឹងទៅចាប់ត្រីខ្ញុំមកនេះអញធ្វើមកជិះហើយនេះរកព្រៃស្មានស្មានជា1000កូនខ្ញុំធ្វើច្រើនណាទូទៅយើងបានរាប់ហងចាំពេលដល់យើងចាប់ពួកចាំរាប់ណានោះទៀតទឹកអស់ទៀតនេះគេបលែងចោលខ្ញុំចាំចោលលែងទឹកទៅដាក់ទៅកង់ចាក់ដៃក្បងឡើងពេញកូនកងចាប់ចាប់លើកវិញចោលលើកងាមពេញកូនកងណាចាក់ចូលអស់បងបានអស់
អានេះរត់ត្រោស៊ីខ្លួនវានេះមកខាយទៅចាប់លក់បានកុំកងទាំងដីទាំងអស់បានដាក់ទាំងអស់បានយើងប្រឡែងកូនចូលអញ្ចឹងវាធំថត់លឿននឹងសាវិស៊ីពួកស្រាយស៊ីចកអញ្ចឹងច្រើនណាហ្នឹងកប៉ោកអញ្ចឹងជួយស្អាឬកប៉ោកសសនេះហ្នឹងហើយគឺវាស៊ីហ្នឹងល្អមែនតើនេះខ្ញុំដាក់ឡើង3ថ្ងៃអញ្ចឹងវាដោះឬល្អអញ្ចឹងប្រឡែងកូនមកគឺត្រូវម៉ាច់របស់វាហ្មងហ្នឹងហើយស្រាយទីគឺស្រាយនៅច្រើនគឺធំថត់លឿនណាបងហ្នឹងហើយវីដេអូនេះមានតែប៉ុណ្្នឹងឯងជួយ Subscribe ផង